អរគុណសម្រាប់បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី2នៅក្នុងពរិយាពិធីបុណ្យអុំទូកហើយក៏ជាថ្ងៃដែលយើងត្រូវអង្គបុកមកដល់ប្រមាណមកដល់ 11 មកដល់ 2អញ្ចឹងយើងចាំអស់ទាំងអស់គ្នាមានមកដល់ប្រមាណដែរមានបាទអរគុណហើយនៅពេលនេះក៏សូមអញ្ជើញតបពេកចោលឲ្យរីករាយអញ្ចឹង ตะกี้คลีสวนแมนแทนมาเด้ได้เห็นสวนแมนแทนบ่โอเคอึ้งจังก็สมอัญเชิญแอมជាមួយខ្ញុំទៀតបាទសូមជ័យ
my god! Oh my god! Oh my god! Look, my boy, I'm trying to work with the car, and I'm not going to move, but I'm trying to work with the car.
បងប្អូនទាំងអស់គ្នាច្រើនមែនតើដូចជាការលើកទឹកចិត្តសម្រាប់កម្មវិធីរបស់យើងyou
ាអត់មកគេទៅអស់លីងខ្ញុំគិតថា